សូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងសិក្សាភាសាអង់គ្លេសជាមួយគ្នាដែលនិយាយទាក់ទងទៅនឹងអំពីផ្ទះដើម្បីកុំឲ្យរងចាំពេលវេលាយូរតោះយើងចូលមកទស្សនាទាំងអស់គ្នា Floor plan. Floor plan. Floor plan. ប្លង់បន្ទប់ឬក៏ប្លង់ផ្ទះ Backyard. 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 មានន័យថាទីធ្លាខាងក្រោយ Fence. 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 មានន័យថារបង Mailbox. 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 មានន័យថាប្រអប់សម្បត្តិ Driveway. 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 មានន័យថាផ្លូវឡានចូល Garage. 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 មានន័យថារោងឡាន Garage door. Garage door. Garage door. មានន័យថាទ្វាររោងឡាន Screen door. Screen door. Screen door. មានន័យថាទ្វារសំណាញ់ Porch light. Porch light. Porch light. មានន័យថាភ្លើងរានហាល Doorbell. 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 មានន័យថាកណ្ដឹងទ្វារ Front door. Front door. Front door. មានន័យថាទ្វារមុខ Storm door. Storm door. Storm door. មានន័យថាទ្វារក្រៅ Steps. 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 មានន័យថាកម្មជណ្ដើរ Front walk. Front walk. Front walk. មានន័យថាផ្លូវដើរខាងមុខ Front yard. Front yard. Front yard. មានន័យថាទីធ្លាខាងមុខ Deck. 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 មានន័យថារានហាល Window. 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 មានន័យថាបងពួច Shutter. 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 មានន័យថាបង្ហាបង្អួច Gutter. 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 មានន័យថាត Roof. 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 មានន័យថាដំបូលផ្ទះ Chimney. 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 មានន័យថាបំពង់ផ្សែង TV antenna. TV antenna. TV antenna. មានន័យថាអង្តែនទូរទស្សន៍ សូមថ្លែងអំណរអគុណយ៉ាងខ្លាំងសម្រាប់ការទស្សនាវីដេអូនេះរហូតដល់ចប់សូមអ្នកទាំងអស់គ្នាជួយចុចពាក្យ like share និង subscribe បើគិតថាវីដេអូនេះសំខាន់ជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណច្រើន